សូមអញ្ជើញលោកស្រីយិនសំណាងអគ្គនាយិការបស់ក្រុមហ៊ុន Angel Trading ចា៎ចា៎ជាបឋមនឹងខ្ញុំសូមគ្រប់ថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គជានឹងសូមគោរពដល់គណៈធិបតីនិងភ្ញៀវកិត្តិយសដែលមានវត្តមាននៅទីនេះទាំងអស់ខ្លះទាំងអស់គ្នាចា៎ថ្ងៃនេះគឺជាប្រវត្តិសាស្ត្រមួយសម្រាប់នាងខ្ញុំចា៎ដែលបានបងរដ្ឋាគាត់ជ្រើសរើសធ្វើជាបេក្ខជនតែខណ្ឌរីម្នាក់ក្នុងចំណោម16នាក់តែនេះខ្ញុំពិតជាមានក្តីរំភើបមែនតែនដែលបងបានផ្ដល់ធរៈកិច្ចនេះមួយដល់នាងខ្ញុំដើម្បីឡើងមកចែករំលែកនៅបទពិសោធន៍តាមពិតទៅវាមិនមែនជាទម្លាប់របស់នាងខ្ញុំដែលធ្លាប់ធ្វើពីមុនមកទេតែដោយសារបងរដ្ឋាគាត់បានបញ្យល់នឹងណែនាំចាធ្វើឲ្យនាងខ្ញុំមានជំនឿជឿជាក់លើខ្លួនឯងទោះតែឈរនៅពេលនេះខ្ញុំមានការភ័យខ្លាចខ្លះតែខ្ញុំនឹងមានជំនឿខ្លួនឯងថាខ្ញុំនឹងយកបទពិសោធន៍ល្អល្អដែរក្នុងជីវិតនាងខ្ញុំដែរបច្ចុប្បន្ននាងខ្ញុំជោគជ័យនៅក្នុងជីវិតនៅក្នុងអាជីវកម្មចា៎ចានាងខ្ញុំនឹងសូមយកលើកយកនៅបទពិសោធន៍ដែលតាក់ទងទៅនឹងជីវប្រវត្តិផ្ទាល់ខ្លួនរបស់នាងខ្ញុំផ្ទាល់តែម្ដងដោយសារនាងខ្ញុំអត់សូវចេះនិយាយហើយក៏អត់ដែរឈរនៅលើវេទិកាមួយនេះដែរសូមអភ័យទោសចា៎នាងខ្ញុំសូមលើកយកនៅបទនៅប្រធានបទស្ដីពីការរៀបចំផែនការអ្នកបន្តវេននាងខ្ញុំសូមណែនាំខ្លួននាងខ្ញុំគឺជាម្ចាស់ភោជនីយដ្ឋានសំតោមូលហេតុនេះបាននាងខ្ញុំអាចមកចូលនៅទីនេះបានហើយបច្ចុប្បន្នសំតោយើងមានដល់តែ3សាខាកាលពីមុនតែសារភោជនីយដ្ឋានយើងនៅតូចអ្វីគ្រប់យ៉ាងគឺខ្ញុំត្រូវធ្វើខ្លួនឯងទាំងអស់ចា៎និយាយមកទៅគឺសំបីតអ្នកលៀងចានអ្នកស្អីក៏ដែរគឺខ្ញុំធ្វើខ្លួនឯងទាំងអស់ព្រោះថាយើងអត់មានដើមទុនច្រើនអញ្ចឹងយើងធ្វើខ្លួនឯងបុគ្គលិកយើងរើសក៏អត់គ្រប់ចំនួនប៉ុន្តែដោយសារបច្ចុប្បន្នក្រុមហ៊ុនយើងកាន់តែរីកធំទៅយើងបានបដិបដាលក្មេងជំនាន់ក្រោយឲ្យគាត់ខ្លាយជាអ្នកបន្តវេនពីយើងគ្រប់ផ្នែកទាំងអស់រហូតដល់យើងគាត់អាចមានតួនាទីមួយទៅគ្រប់គ្រងហាងដោយតាមហាងខ្លះជាប្រធានសាខាគ្រប់ហាងទាំងអស់ហើយមួយទៀតនៅខ្ញុំមានក្រុមហ៊ុនមួយទៀតដែរគឺក្រុមហ៊ុនផលិតសម្លៃផលិតនិងចែកចាយសម្លៃអនាម័យមីមីក្នុងពីតាំងពីដើមមកពេលដែលខ្ញុំចាប់ផ្ដើម business គឺខ្ញុំប្រឹក្សាជាមួយនឹងភោជនីយដ្ឋានតែខ្ញុំទៅបាយទៅចាប់ភោជមុខរបរមួយទៀតគឺទៅផ្នែកការចែកចាយអញ្ចឹងអត់មានទាំងចំណេះហើយនិងជំនាញវាពិបាកមែនតើដូចគ្នាអញ្ចឹងតម្រូវឲ្យនាងខ្ញុំត្រូវធ្វើខ្លួនឯងទាំងអស់ Sales ក៏ធ្វើ Accounting ក៏ធ្វើ Cash Stock ក៏ធ្វើរហូតដល់ធ្លាប់ដល់ណាក់បើកឡានក៏មិនដឹងដាក់ឲ្យម៉ួយដោយខ្លួនឯងក៏ធ្លាប់ធ្វើដែរប៉ុន្តែរហូតដល់បច្ចុប្បន្នខ្ញុំគិតថាបើសិនជាខ្ញុំនៅតែធ្វើការងារនឹងទៀតអាជីវកម្មខ្ញុំក៏អាចរីកទៅមុខបានដែរអញ្ចឹងរហូតខ្ញុំក៏សម្រេចខ្ញុំក៏បានរៀបបណ្ដោះបណ្ដាលក្មេងនៅចំនួនក្រោយឲ្យគាត់ធ្វើការងារបន្តពីខ្ញុំរហូតដល់ពេលនេះយើងក៏បានធ្វើជោគជ័យព្រោះយើងធ្វើបានដល់11ឆ្នាំហើយក៏យើងមានគ្រប់មានប្រធានផ្នែកមានអ្នកកាន់ stock មានអីហើយពួកគាត់មានសមត្ថភាពធ្វើការអ្វីដែលខ្ញុំចង់មកចែករំលែកនៅពេលនេះគឺនាងខ្ញុំចង់និយាយថាអ្នកបន្តវេនពីខ្ញុំអ្នកគ្រប់គ្នានឹងគាត់អត់ចាំបាច់ជាអ្នកដែរមានចំណេះដឹងឯងគឺខ្ញុំចូលចិត្តបដោះអ្នកដែលគាត់ព្រមធ្វើហើយបើគាត់ព្រមធ្វើខ្ញុំនឹងបដោះគាត់ដោយសាររៀនគឺខ្ញុំអាចផ្ដល់ឲ្យគាត់រៀននៅវគ្គផ្សេងផ្សេងខាងក្រោយទៀតប៉ុន្តែគាត់បើគាត់ព្រមធ្វើប៉ុន្តែរាល់ថ្ងៃបុគ្គលិកដែលគាត់បន្តវេនធ្វើការពីខ្ញុំទៅគឺគាត់ព្រមធ្វើហើយរហូតដល់ក្រុមហ៊ុនយើងបានជោគជ័យចាអរគុណសូមអរគុណដល់លោកស្រីយិនសំណាងអគ្គនាយិការបស់ក្រុមហ៊ុន Angel Trading តាមបីមោទនភាពតោ